អាថ៌កំបាំងនៃការធ្វើជាមេដឹកនាំសិល្បៈនៃការសន្សំទឹកចិត្តបុគ្គលិកពាក្យថាមេស្រួលហើយតែពិបាកធ្វើតែនឹកធ្លាប់សង្កេតទេហេតុអ្វីមេខ្លះគ្រាន់តែហើបមាត់កូនចៅសម្រុកធ្វើការថ្វាយជីវិតទោះត្រូវថែមងក៏មិនរអ៊ូឯមេខ្លះទៀតប្រើអំណាចស្ទើរដាច់កកូនចៅនៅតែធ្វើការត្រឹមរួចពីដៃអាថ៌កំបាំងគឺស្ថិតនៅលើការកសាងកណន័យធនាគារផ្លូវចិត្តជាមួយកូនចៅ នៅពេលមេធ្វើរឿងល្អៗផ្ដល់ភាពកក់ក្ដៅនិងយុត្តិធម៌គឺស្មើនឹងការដាក់ប្រាក់បញ្ញើដល់ពេលការងារបន្ទាន់ឬស្ថាប័នជួបបញ្ហាមេអាចទាញយកទឹកចិត្តនេះមកប្រើប្រាស់បានយ៉ាងមានប្រសិទ្ធភាពតើមេពូកែពូកែគេសន្សំទឹកចិត្តកូនចៅដោយវិធីណាខ្លះ1ធ្វើជាខែលមិនមែនជាលំពេង ពេលកូនចៅធ្វើខុសដោយហចេតនាមេល្អចេញមុខធានាទទួលខុសត្រូវនៅមុខថ្នាក់លើសិនរួចទើបហៅកូនចៅមកណែនាំស្ថាបនាតាមក្រោយគាត់មិនតាំងខ្លួនជាលំពេងចាក់ទំនាក់កំខុសយកតែរួចខ្លួនឡើយ2ឲ្យតម្លៃលើការងារលាក់មុខ invisible work រាល់ការខិតខំតូចតាចដូចជារត់ឯកសារវាយអត្ថបទឬរៀបចំរបាយការណ៍មិនគួរត្រូវបានមើលរំលងឡើយគ្រាន់តែពាក្យថាអរគុណបងអូនការងារនេះរៀបចំបានស្អាតនិងលឿនណាស់គឺមានតម្លៃស្មើនឹងទឹកអម្រឹតស្រោចបេះដូងពួកគេ3យុត្តិធម៌គឺចិញ្ចៀងមាសកូនចៅមិនសូវខ្លាចហត់ទេ តែខ្លាចបំផុតគឺការលំអៀងការបែងចែកការងារឲ្យស្មើវាតម្លៃលើសមត្ថភាពពិតមិនមែនលើការអែបអបគឺជាការសន្សំទឹកចិត្តដ៏រឹងមាំ4កាយវិការតូចតាចតែអត្ថន័យធំធេងភាពសាមញ្ញគឺជាមន្ត្រីស្នេហានៃការដឹកនាំការសួរនាំពីសុខទុក្ខគ្រួសារការទិញនំចំណីផ្ញើពេលសម្រាកឬសូម្បីតែការដើរឡើងជណ្ដើរជើងញញឹមរាក់ទាក់បុគ្គលិកបង្ហាញថាមេចាត់ទុកកូនចៅជាមនុស្សមិនមែនជាម៉ាស៊ីនបំរើការងារ ទឹកចិត្តបុគ្គលិកប្រៀបដូចជាដំណក់ទឹកសមុទ្របើយើងចេះត្រងរកទុកវានឹងក្លាយជាប្រភពទឹកដ៏ត្រជាក់តែបើយើងមើលរំលងវានឹងហោចបាត់ទៅវិញនៅពេលដែលព្រះអាទិត្យរះសម្រាប់អ្នកដែលកំពុងធ្វើជាកូនចៅគីតែអ្នកធ្លាប់ទទួលបានទង្វើឬពាក្យសម្ដីលើកទឹកចិត្តបែបណាពីមេរបស់អ្នកដែលធ្វើឲ្យអ្នកចងចាំមិនភ្លេចនិងមានកម្លាំងចិត្តធ្វើការបំផុត។